្ចឹងសូមជួបជាមួយវត្តមានតារាកិត្តិយសរបស់យើងទាំងអស់គ្នាបាទជម្រាបសួរបងជម្រាបសួរចាជម្រាបសួរអាយ៉ាទីកាន់តិចបាទជម្រាបសួរបងចាយើសួរពីរដងហ៎យើសួរ3ដង3ដងហ៎អើកោសមាបានយើសួរបងយើសួរទៅមិនទៅមានអារម្មណ៍ថាសប្បាយនេះគាត់មកដូចជាចាប់គូគ្នាហើយស្រេចចាពួកឯងយើងមើលសម្លៀកបំពាក់គាត់ដឹងហើយហើយដោយសារតែក្រុមការងារគាត់តាក់តងមកថាបងណាគូមួយគាត់បងណាអូអញ្ចឹងហ៎អញ្ចឹងបានន័យថាអ្នកដែលពាក់ក្រហមក្រហមគឺប្រហែលជាក្រុមខេមរៈដែរចាអូខេបាទអញ្ចឹងបានន័យថាបងអលិចគឺក្រុមអាយហើយក្រុម Express អូខេបាទអូខេតោះឥឡូវចង់ដឹងថាវិញ្ញាសាសប្តាហ៍នេះអីអត់ចាសូមឲ្យខ្លាំងចាអូខេបើសិនជាចង់ដឹងសូមមើលតាកូសមាវិញ្ញាសារបស់យើងគឺងាយងាយមែនតើគឺយើងគឺជាវិញ្ញាសាវិញ្ញាសារបស់យើងគឺប្រភេទគ្រឿងសមុទ្រអូហូណាភាសាអង់គ្លេសបាទមើលមាត់ខ្ញុំគេហៅថា seafood seafood ខ້ອຍលើអូអសតឌីពីក្រោយបងណា seafood សំស្ប៉ែសំស្ប៉ែ the seafood the អូចាសូមជម្រាបគ្រឿងសមុទ្រនេះដកអាកេរយោទាំង3ក្រុមអាចធ្វើអ្វីក៏បានដែរប៉ុន្តែជៀសតែពីឆាយ៉ាងយកទៅធ្វើឆាព្រោះឆាវាលឿនវាស្រួលពេកអាលោកអ្នកខ្លះគាត់ចង់សើលុយឬសូត្រតែគ្រឿងសមុទ្រគាត់ទិញតែអំបិល2គីឡូមកគាត់ថាហ្នឹងប្រៃគ្រឿងសមុទ្រដែរណាគឺបានតែថាយើងនឹងឲ្យធ្លាក់អូតូមកឡេចអូខេបងគ្រឿងសមុទ្រមានដូចជាអីខ្លះបងឡេចមានដូចជាមឹកយឺហឺក្តាមអូយឺហឺនឹងគ្រឿងសមុទ្រដែរអូយឺហឺគេស្គាល់ឈ្មោះអានេះគេគាត់គេដល់ចេញហើយអាអញ្ចឹងបានន័យថាបងអឡិចគឺស្គាល់វាទៀតបាទបានន័យថាបងអឡិចគឺស្គាល់គ្រឿងសមុទ្រមែនអូយឈ្មោះអ្នកធ្វើម្ហូបមកតារាខ្លាចស្គាល់គ្រឿងសមុទ្រទេណាបាទបងអឡិចស្គាល់បានន័យថាចំណេះដឹងបងខ្ពស់អូសូមសាគាត់តាក់សំក្នុងការបាក់អ៊ីនផេនមែនគាត់ដឹងថាយឺហឺគឺគ្រឿងសមុទ្របានន័យថាខ្លាចលើពីនេះទៅទៀតក្នុងមួយក្រុមក្រុមការងាររបស់យើងនឹងធ្វើការឧបត្ថម្ភជូនទឹកប្រាក់ចំនួន600,000រៀលផងដែរវ៉ាបាទសូមបញ្ជាក់បាទតារាទាំងអស់គឺមានលេខកូដនៅក្នុងនេះបាទសិនជាលុយសុទ្ធមិនសុទ្ធអាចដូរខ្ញុំវិញណាបាទហើយមែននេះលុយប្រែកមែនបាទអឺសំផតដើម្បីឲ្យនៅយុទ្ធបកុលនៅគេហៅថាណានេះហើយអង្គឲ្យត្រីខខ្ញុំនឹងបញ្ជូនតាមបងណាបាទបើទៅជូនឲ្យអ្នកស្អាតទាំងអស់ចេញមកអ្នកមានបងណាអូនស្រីបាទបើសិនជាខ្វះកន្លែងផ្ទះជួលអីបងឲ្យថែមបងណាជួលបាទតែចង់ទិញដាច់អូខេតោះឥឡូវបន្តពីបកុលថាវិការឲ្យក្រុមទី3នឹងត្រៀមខ្លួនទៅផ្សារនៅខាងណាបងអលិចផ្សារផ្សារក្រួយផ្សារបន្លែនៅក្រួយណាអូនយ៉ាងវិញបងអូនឯងទៅនោះសិតតានីលកាអញ្ចឹងផ្សារកន្លែងលក់គេមានជ្រុងជ្រុងរបស់គេណាហើយខាងនោះវិញខ្ញុំមកស្គាល់ផ្សារខាងនោះមានទៅសូយ៉ាវិញចា៎ទៅកន្លែងច្រកផ្សារដូចជានៅខាងអាភូភិអេសាននិយាយទៅអ្នកណាឲ្យទៅចូលផ្សារថ្មីភិជ្រោះខ្ញុំជឿថាវិញហ្មងបាទតោះសូមជម្រាបអ្នកទាំងអស់គ្នាក្នុងមួយក្រុមមានពេលត្រឹមតែ20នាទីទេណាដើម្បីធ្វើការតែងឲ្យធ្វើម៉េចមានអាជីពជប់ឲ្យវាតំណងដើម្បីតែទីភ្នៀវពេលលក់បាទហើយហើយតែងហាមមិនឲ្យលើលុយ600,000នេះទេហាមដកកប៉ៅលួនឯងថែមបើតែងសល់លុយល្អគឺសូមបកគលឲ្យក្រសួងមានសមត្ថកិច្ចវិញណាពេលសល់លុយហើយប្រសិនបើតែងហើយដល់20នាទីមិនឃើញមកកន្លែងយើងទេគឺសូមចេញឡានចោលឲ្យបាយបាយបាទត្រូវតែមកវិញគេមានឡានគេណាបាទអញ្ចឹងខ្ញុំមិននៅកោសមានៅចាំមកកន្លែងគេលក់ចក្រិតមិញហ្នឹងអូខេអូខេតោះអរគុណនៅពេលនេះសូមអ្នកទាំងអស់គ្នាធ្វើការត្រៀមមិនហើយ